ខ្មែរសូមគ្រប់ជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅបណ្ដាញនឹងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទមួយថ្ងៃនេះខ្ញុំមកបានលើកយកនៅអន្តរបទបណ្ដាញមួយទៀតឲ្យបានដែលមានចំណងជើងថាគ្រូប៉ែតជួមុខម្នាក់បងខុសសាលឺបណ្ដាញសង្គមត្រូវបានអភិបាលខេត្តបៃលិនបណ្ដាញចេញពីក្របខណ្ឌមុនក្រសួងសមីសម្្រាច់បាទ មកយោងតាមកិច្ចតម្ពលសាព័ត៌មានហងតូចបានលើកឡើងថាខ្ញុំនៅតែអត់យល់ມັນដឹងជាយងទៅលើច្បាប់ណាមានត្រាទីប៉ុន្មានគ្រាន់តែទបអៅសជមុខសសេបញ្ចេញមតិប៉ុណ្ណឹងសគាត់ហ៊ានលុបឈ្មោះកងទបអៅសជមុខចេញពីក្របខណ្ឌពិតជាខ្លាំងជាងក្រសួងសម័យនិងប្រមុខដឹកនាំទៅទៀតជាកា ពិចារណាទាំងអស់គ្នាបាទត្រូវយល់ថាកងទ័ពអែលសសម័យគូវីដនេះគឺនៅហត់ខ្លាំងណាស់បាទជាមួយនឹងរដ្ឋាភិបាលបើมันបានលើកទឹកចិត្តនឹងយល់ពីការលម្អរបស់គាត់ទេការបញ្ចេញមតិប៉ុណ្ណេះបើគិតថាខុសបាទជាបឋមគួរតែຫາគាត់មកនិយាយគ្នានឹងអបអរសន្តិមិនគួរដកឆាវឆាវដូចស្ពេលអញ្ចឹងទេបាទ សូមថ្នាក់ដឹកនាំជួយពិចារណាឡើងវិញបាទបច្ចុប្បនកងទ័ពអาสរជួរមុខនៅខ្វះច្រើនណាស់ក្រនតៃបញ្ជាក់មកទេប៉ុណ្ណឹងມັນគួរណាដកគាត់ដូចស្ពៃអញ្ចឹងទេបាទព្រោះបច្ចុប្បន្ននេះប្រជាជននិងប្រទេសជាតិត្រូវការកងទ័ពអาสរជួរមុខច្រើនបន្ថែមទៀតដើម្បីប្រយុទ្ធប្រឆាំងនិងជំងឺ Covid-19 បាទ នឹងដឹងបានថាយ៉ាងម៉េចដែរទេបាទរឿងនេះបាទជាមិនក៏អត់សូវដឹងដែរបាទសូមបងប្អូនបាទដែលជាថ្នាក់ដឹកនាំបាទជួយពិចារណារឿងនេះផងបាទបាទអរគុណចំពោះការតាមដានទស្សនារបស់ព្រៃពុតណៃបងប្អូនលោកញីលោកតាទាំងអស់បាទក៏សូមមេត្តាជួយចុច Like Share ជួយ Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីចំណេះដឹងថ្មីថ្មីជាបន្តបន្តជារៀងរាល់ថ្ងៃផងដែរសូមអរគុណសូមគោរពលា